ខ្ញុំឈ្មោះលីផេងជាម្ចាស់អាជីវកម្មរបស់ក្រុមហ៊ុន Hero Power ដែលមានតួនាទីជានាយកប្រតិបត្តិខ្ញុំបញ្ជាក់ថានៅកន្លែង CEO Master Club នេះខ្ញុំយល់ថាវាខុសពីការបដិបត្តិនៅក្នុងសាលារៀនដោយសារតែអ្វីដែលនៅមាននៅកន្លែងនេះគឺលោកគ្រូអមសេងបារាគាត់បានចម្រាញ់យកនៅចំណុចសំខាន់សំខាន់ដែលវាមានផ្ទាល់នៅក្នុងអាជីវកម្មដែលយើងធ្វើសប្ដាហ៍អញ្ចឹងបើសិនជាបងប្អូនណាដែលគាត់បានធ្វើនៅអាជីវកម្មផ្ទាល់ហើយគាត់ចង់អភិវឌ្ឍទៅលើអាជីវកម្មរបស់គាត់គាត់ចូលមកដល់វគ្គហ្នឹងគាត់នឹងមានអារម្មណ៍ដូចខ្ញុំដែរថាវាជាក់ស្ដែងមែនទែនថារាល់ចំណុចទាំងអស់សុទ្ធតែកើតមាននៅក្នុងអាជីវកម្មហើយខ្ញុំយល់ថាពេញចិត្តខ្លាំងចំពោះការបដិបត្តិមួយហ្នឹងមុនពេលចូលបានន័យថាពេលដែលខ្ញុំសម្រេចចិត្តចេញមកធ្វើអាជីវកម្មខ្ញុំមានការគិតក៏ដូចជាការក្រងទុកមួយចំនួនឯងក៏ប៉ុន្តែការគិតនិងការក្រងទុកហ្នឹងវាគ្រាន់តែជាច្បោលច្បោលក៏ដូចជាវាអត់មានបច្ចេកទេសដែលគេលើកទៅលើរឿងហាត់គុណណាលើកហាត់គុណហ្នឹងគឺគ្រាន់តែថាហាត់គុណចេះវាយដឹងតែវាយវាយទៅក៏ប៉ុន្តែចូលមកនេះគឺមានក្បួនឲ្យយើងត្រឹមត្រូវក្នុងការវាលុកកាន់តែមានប្រសិទ្ធភាពហើយកាន់តែលឿនទៀតការបង្កើតផែនការអាជីវកម្មនេះខ្ញុំយល់ថាវាល្អមែនទែនសម្រាប់បងប្អូនជាម្ចាស់អាជីវកម្មហើយក៏ដូចជាគាត់ក្រុងឬមួយក៏បងប្អូនដែលគាត់ទើបតែរៀនចប់ឬមួយក៏បងបងខ្លះដែលគាត់នៅធ្វើការបទពិសោធន៍យូរហើយគាត់មានបទពិសោធន៍ការងារច្រើនហើយដល់ពេលអញ្ចឹងគាត់ចង់បង្កើតអាជីវកម្មអាចនឹងថាបើសិនជាគាត់ចូលនៅក្នុងវគ្គនេះមានប្រយោជន៍ចំពោះគាត់ច្រើនឲ្យគាត់គិតអ្វីមួយកាន់តែច្បាស់ការបង្វឹកផលលោកគ្រូអមសេងបារាំងថ្ងៃនេះខ្ញុំយល់ថាពិតជាល្អហើយនៅពេលដែលមានម្ចាស់អាជីវករនៅក្នុងនោះដែលគាត់បានចូលរួមវគ្គហ្នឹងគាត់សួរចោទជាសំណួរទៅគឺគាត់ពន្យល់បានយ៉ាងក្បោះក្បាយការពន្យល់នេះមិនមែនជាទ្រឹស្ដីទេគឺស្ដាប់មកលំអិតទៅលើបទពិសោធន៍ដែលគាត់ធ្លាប់ឆ្លងកាត់អញ្ចឹងមានតម្លៃមែនទែនសម្រាប់បងប្អូនដែលគាត់អត់ទាន់បានចូលរៀននៅកន្លែងហ្នឹងឬមួយក៏តាមប៉ັດគាត់ទទួលការបដិបត្តិនៅកន្លែងស្ថាប័នផ្សេងផ្សេងបូកផ្សំជាមួយនឹងបទពិសោធន៍ការងារគាត់ទៀតគឺគាត់ចេះមកកម្រិតអីក៏ប៉ុន្តែបើសិនជាគាត់ចង់ចេញធ្វើអាជីវកម្មគួរផ្សំជាមួយនឹងបទពិសោធន៍អញ្ចឹងកន្លែងនេះគឺជាប្រភពចំណេះដឹងហើយណាមួយគឺមានតែការផ្ដល់ប្រយោជន៍ទៅជូនគាត់ទេធានាថាការដែលចំណាយថវិការៀននៅក្នុងវគ្គបដិបត្តិហ្នឹងគឺអត់ធ្វើឲ្យគាត់ខាតបង់ថវិកាដែលយើងវិនិយោគនៅកន្លែងហ្នឹងគឺសុទ្ធសឹងតែផ្ដល់ផលប្រយោជន៍ជាច្រើនមកដល់អាជីវកម្មយើងដែលកំពុងធ្វើផ្ទាល់ឬមួយក៏យើងក្រុងនឹងធ្វើអាជីវកម្មទៅមុខគឺផ្ដល់ប្រយោជន៍ឲ្យយើងច្រើនលើសលប់ជាងអ្វីដែលយើងវិនិយោគតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ